បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE ទៀតហើយថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបិទកុំឲ្យមាននរណាម្នាក់អាច download វីដេអូរបស់យើងចេញពី TikTok របស់យើងបានអញ្ចឹងពេលខ្លះយើងផុសវីដេអូលក្ខណៈគ្រួសារឬយើងទៅណាមកណាយើងថតអីផ្សេងបាទយើងអត់ចង់ឲ្យគេ download វីដេអូរបស់យើងចេញពី TikTok របស់យើងបានទេអញ្ចឹងយើងអាចចូលទៅបិទវាបានអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅក្នុង TikTok របស់បងប្អូនមកនេះបាទបន្តមកបងប្អូនទាំងអស់គ្នាយកកន្លែង profile នេះបងប្អូនទាំងអស់គ្នាកន្លែង profile អញ្ចឹងបើសិនជាបងប្អូនចូលទៅក្នុង profile របស់បងប្អូនបាទបន្តមកដល់កន្លែង profile នេះហើយឧទាហរណ៍ថាយើងចង់បិទវីដេអូទាំងអស់ហ្នឹងអត់ឲ្យមានណាគេអាច download វីដេអូរបស់យើងចេញបានទេអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅក្នុងកន្លែង tray 3នៅខាងលើបងប្អូនទាំងអស់គ្នាបន្តមកបងប្អូនយកពាក្យថាបាទ setting and privacy បន្តមកយើងយកនៅកន្លែងsecurity បងប្អូនទាំងអស់គ្នាសុំទោសបងប្អូនទាំងអស់គ្នានៅកន្លែង privacy យើងចុចចូលកន្លែង privacy មកបន្ទាប់ពីយើងចូលកន្លែង privacy ហើយបងប្អូនអូចុះមកខាងក្រោមរកពាក្យថា download នេះបងប្អូនទាំងអស់គ្នាកន្លែង download នេះអញ្ចឹងរបស់ខ្ញុំបិទវីដេអូហើយបាទខ្ញុំអត់ឲ្យណាគេ download វីដេអូខ្ញុំបានទេអញ្ចឹងបងប្អូនទាំងអស់គ្នាចុចពីលើវាមកអញ្ចឹងបើសិនជាបងប្អូនអត់ដែលបានថាបិទវីដេអូហ្នឹងទេគឺភាគច្រើនវីដេអូរបស់យើងវាអូតូគឺបើកចែកបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូរបស់បងប្អូនទាំងអស់គឺណាគេចង់ download ក៏បានដែរបាទគឺយើងអាច download បានយកទៅផុសនៅនៅកន្លែងផ្សេងបានបាទនៅកន្លែងsocial media ផ្សេងបានបាទគេអាច download បានអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បិទកុំឲ្យពាក់ព័ន្ធញ៉ៃច្រើនឬកណាគេ download វីដេអូរបស់បងប្អូនឬផុសអីផ្សេងអញ្ចឹងណាអញ្ចឹងបងប្អូនគ្រាន់តែចុចពីលើនេះបិទមកកន្លែងនេះមកបាទយើងគ្រាន់តែចុចពីលើវាទៅគឺបិទអញ្ចឹងទៅបានហើយបងប្អូនទាំងអស់គ្នាអញ្ចឹងអត់មានណាគេអាច download វីដេអូបងប្អូនទាំងអស់គ្នាបានទេវាអត់មានអីពិបាកទេវាងាយស្រួលទេបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាកំពុងតែស្វែងរកវីដេអូមួយនេះបាទមកឃើញហើយបងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ